ថ្ងៃនេះខ្ញុំចេញមកបរិយាយអត្តន័យរៀបរាប់រឿងចាស់មកផ្លាស់ប្ដូរអារម្មណ៍ថ្មីក្នុងឃ្លាអក្ខរាវិចារចេញសេចក្តីពីជីវិតយើងអ្នកក្រប្រឹងទៅដល់ខ្លាំងណាស់កាត់គេកាត់ខ្មាស់ព្រោះតែចង់បានលុយធ្វើអ្វីក៏ធ្វើដែរតែមិនមែនជារឿងបថុយការងារសុចរិតទើបជីវិតវាមានតម្លៃអាចធ្វើបានទាំងអស់ដកស្ទូងជូររស់ពុះអស់រែកដីធ្វើសំណងរោងចក្ររត់ម៉ូតូកង់3រត់តុកលើកមហូបដឹកជញ្ជូនតាមផ្ទះកោះជប់ធ្វើសរសៃក្រៅពីនោះក៏ចេះច្រៀងតែនិពន្ធបទចម្រៀងលេងដូតន្ត្រីសុទ្ធតែការងារល្អគ្រប់មនុស្សប្រុសស្រីអាក្រក់វាចេញពីយើងកុំបន្ទោសគេអីធ្វើល្អបានល្អធ្វើអាក្រក់បានអាក្រក់មនុស្សនៅលើផែនដីត្រូវជឿលើបនបាបផ្លូវលោកផ្លូវធម៌យល់ឲ្យច្បាស់ពីច្បាប់វិន័យមិនខុសពីក្មេងចំនួនក្រោយលើវិថីសិល្បៈរេបជាគ្រីចំអេចំអាស់ក៏កើតជាអ្នកល្បីសិល្បៈត្រឹមត្រូវខំណាស់មិនជោគជ័យក៏យកឈួតធ្វើជាគេយកខុសមកធ្វើត្រូវអ្នកប្រឹងជន់ជន់ជំរឿមិនមែនមនុស្សភ្លីភ្លើលងីលងើអត់ដឹងអីបត់ពិសោធន៍ពេញខ្លួនវាក្រន់តែមិនចង់និយាយពន់ចាយកដាស់100ឥឡូវមកចាយកដាស់20ធ្លាក់ខ្លួនតែបន្តិចគេជន់ដកឲ្យដូចស្ពៃគេរាប់យើងតែពេលមានស្រុបពឹងពាក់ពំនាក់អាស្រ័យត្រូវការលុយពេលណាមិនថាម៉ោង1ម៉ោង2ម៉ោង3ដកដាក់បាញ់វឹងក្នុងចិត្តអ្នកគិតអីគិតថាខ្ញុំល្ងងជាងអ្នកគិតថាអ្នកជាប្រាជ្ញធនជ័យខ្ញុំបាទ DJ ក្លាំសូមគោរពពីចម្ងាយអនសំពះលើកដៃក្នុងនាមកូនកសិករមកពីស្រុកលើកដៃកំណើតពីក្មេងវ័យបងប្អូន10នាក់ខ្ញុំជាកូនទី4មិនមែនជាកូនទី3ឃ្លាតឆ្ងាយពីបងប្អូនពុកម៉ែលោកតាលោកយាយផ្ញើខ្លួននៅទីក្រុងកែប្រែជីវិតថ្មីរស់នៅភូមិព្រែកទាល់ផ្ទះ653សង្កាត់ស្ទឹងមានជ័យ2ចិត្តស្ទឹងមានជ័យ3រូបរាងខ្មៅស្អែមសក់ជំរួញអង្គាដីកពស់1ម៉ែត្រអាហារ6មិនតូចមិនធំមិនវែងមិនខ្លីម៉ាល់ល្មមស៊ីចុះរសជាតិមិនផ្អែមមិនប្រៃខ្ញុំយកចិត្តញញឹមជួបមនុស្សប្រុសស្រីគេសរសើរថាស្រស់មុខមានប្រជាប្រិយខ្ញុំសោចតាំងពីពេលយប់រហូតមកដល់ពេលថ្ងៃមិនមែនស៊ីខ្សែចូលឲ្យតែប្រអាប់គឺខឹងខឹងតាំងពីថ្មនឹងខឹងខឹងមិនព្រមនឹងដៃខឹងអីខឹងយ៉ាងនឹងប្រឹងនោះប្រឹងនៅសល់អីសល់ចិត្តកាយសម្បកខ្លួនបំណុលជាពាក់ធនាគារក្រេឌីតយើងល្អទើបគេឲ្យលុយខ្ចីខ្ចីរហូតដល់វ៉ាន់ក៏លក់ស្រែលក់ដីព្រោះតែពាក្យថាខ្ចីលុយអង្គការទៅវាទាន់សម័យវាក៏សម័យពីដើមគ្មានអំពូលគ្មានភ្លើងដល់ផលិតបេះតកួនដាក់មងដាក់បកៃផ្ទះតូមផ្ទះស្បូវរៀងវាតូចជាងអៀនតែជីវិតវាមានន័យខ្ញុំតាក់តែងបត់នេះមិនបន្ទោសមិនបង្អាប់ក្រន់ចង់ឲ្យអ្នកស្ដាប់ស្ដាប់ហើយយកវិនិច្ឆ័យយកចិត្តគេដាក់ក្នុងខ្លួនចិត្តគេមិនខុសចិត្តយើងអ្នកប្រឹងជន់ជន់ជំរឿមិនមែនមនុស្សភ្លីភ្លើលងីលងើអត់ដឹងអីបត់ពិសោធន៍ពេញខ្លួនវាក្រន់តែមិនចង់និយាយពីមុនចាយកដាស់100ឥឡូវមកចាយកដាស់20តែខ្លួនតែបន្តិចគេដកជន់ឲ្យដូចស្ពៃគេរាប់យើងតែពេលមានស្រួលពឹងពាក់ពំនាក់អាស្រ័យត្រូវការលុយពេលណាមិនថាម៉ោង1ម៉ោង2ម៉ោង3ដកដាក់បាញ់វឹងក្នុងចិត្តអ្នកគិតអីគិតថាខ្ញុំល្ងងជាអ្នកគិតថាអ្នកជាប្រាជ្ញទុនជ័យខ្ញុំតាក់តែងបត់នេះមិនបន្ទោសមិនបង្អាប់ក្រំតែចង់ឲ្យអ្នកស្រាប់ស្រាប់ហើយយកវិនិច្ឆ័យយកចិត្តគេដាក់ក្នុងខ្លួនចិត្តគេមិនខុសចិត្តយើងចិត្តយើងមិនខុសចិត្តគេ